នៅក្នុងពេលដែលសហរដ្ឋអាមេរិកកំពុងមានការរៀបចំធ្វើជំរឿននៅទូទាំងសហរដ្ឋអាមេរិកហ្នឹងដែលធ្វើ10ឆ្នាំម្ដងហ្នឹងតើសមាគមខ្មែរនៅរដ្ឋចយចាដើរតួនាទីយ៉ាងម៉េចខ្លះនៅក្នុងការខិតខំជំរុញសមាជិកសហគមន៍ឲ្យបានយល់ដឹងនិងចូលរួមនៅក្នុងប្រតិបត្តិការនេះបាទចាអង្គសមាគមស្ម័គ្រខ្មែរអាមេរិកក្នុងរដ្ឋចរចារបស់យើងខ្ញុំបានសហគមន៍ជាមួយសមាគមផ្សេងផ្សេងដើម្បីជួយផ្ញើសំឡេងឲ្យនៅព័ត៌មានទៅប្រជាជនដើម្បីអំពីការសំខាន់អំពីបំពេញជំរឿនពីព្រោះការធ្វើជំរឿនសំខាន់ណាស់ពួកខ្មែរយើងចង់ឲ្យជាពិសេសខ្មែរយើងលេខរបស់ខ្មែរយើងมันខ្លាំងទេយើងចង់2020យើងចង់លេខយើងឲ្យខ្លាំងហើយយើងចង់ឲ្យខ្មែរយើងរាប់នីមួយនីមួយគ្រប់លេខ make sure everyone count make sure everyone count គឺភាសាខ្មែរហៅថាឲ្យមានមនុស្សគ្រប់គ្នាមានសម្លេងនៅក្នុងនឹងក្នុងការធ្វើជំរឿនហ្នឹងតើការដែលមានសម្លេងគ្រប់គ្នាជាពិសេសសហគមន៍ខ្មែរហ្នឹងវាបានផលប្រយោជន៍ទៅលើផ្នែកអ្វីខ្លះចំពោះសហគមន៍របស់យើងទាំងមូលហ្នឹងបាទចាផលប្រយោជន៍ដែលយើងមាននេះគឺរដ្ឋនីមួយនីមួយក្នុងប្រទេសអាមេរិកគឺមានតាំងពីថវិកាសម្រាប់ជួយប្រជាជនរបស់គ្នាដោយសារលេខដែលរាប់ក្នុងរដ្ឋផ្សេងផ្សេងនីមួយនីមួយហើយផលប្រយោជន៍មួយទៀតគឺសាលារៀននឹងមានថវិកាជួយសាលារៀនជួយជួសជុលផ្លូវថ្នល់ជួយមានសម្លេងសម្រាប់ខ្មែរយើងដូចជាឧទាហរណ៍ខ្មែរយើងពេលយើងទៅនីមួយនីមួយកន្លែងនីមួយនីមួយគេមានបកប្រែមាន translation ទេគឺយើងចង់ឲ្យមានខ្មែរយើងមានមានសេវាសម្រាប់ខាងទៅដូចយើងទៅខាង DMV ទៅពេទ្យអ្វីអ្វីផ្សេងផ្សេងយើងត្រូវមានអ្នកបកប្រែជាពិសេសខ្មែរយើងឥឡូវមានមិនសូវមានអ្នកបកប្រែមានអីចឹងទេយើងចង់មានខាងចឹងមួយផ្លែមួយមួយទៀតបន្ទីពេទ្យយើងដឹងហើយឥឡូវ COVID-19 coronavirus គឺជាអ្វីមួយដែលសំខាន់ណាស់that is being spread around the world ពួកយើងចង់មានខាងជួយខាងពេទ្យគឺថវិកាខាងពេទ្យពេលឥឡូវត្រូវការលុយច្រើនណាស់ដើម្បីយកទៅresearch ទៅជួយខាងពេទ្យទាំង advanced PPE and everything អូនេះគឺជាអ្វីដែលខាងគណៈដឹកនាំសមាគមខ្មែរនៅចរចានេះយើងចង់បានសម្រាប់ពេលខាងមុខអញ្ចឹងអាចរៀបរាប់ស្ថានភាពបច្ចុប្បន្នឬក៏ក្នុងពេលកន្លងមកតើយើងបានជួបបញ្ហាប្រឈមយ៉ាងម៉េចដែលសហគមន៍ជួបប្រទះក្នុងការដែលមិនបានចូលរួមឲ្យបានគ្រប់គ្រាន់ជាពិសេសផ្អែកទៅលើលទ្ធផលជំរឿនតាំងពី10ឆ្នាំមុនហ្នឹងតើវាបង្កជាបញ្ហាប្រឈមយ៉ាងម៉េចខ្លះចំពោះសហគមន៍ដែលយើងបានជាយើងខិតខំប្រឹងប្រែងដោះស្រាយនៅពេលនេះបាទបញ្ហាដែលយើងមានគឺយើងអត់មានលេខខ្មែរយើងស្រាប់គ្រប់ចំនួនទេគឺប្រទេសនីមួយនីមួយរដ្ឋនីមួយនីមួយថាមានខ្មែរនៅក្នុងគាត់ហ្នឹងប៉ុន្តែ10ឆ្នាំ10ឆ្នាំម្ដងគឺគេធ្វើចំនួនបើប្រសិនបើខ្មែរយើងអត់មានធ្វើចំនួនទេធ្វើមិនដឹកបានរត់ដឹងថាខ្មែរយើងមានមនុស្សរាប់ប្រហែលអ្នកនៅក្នុងគាត់នីមួយនីមួយហើយខ្មែរយើងនិយាយថាអូអត់មានអ្នកណាជួយខាងខ្មែរជួយរត់នេះពីព្រោះតែអត់មានបានធ្វើចំនួនហ្នឹងគឺយើងអាចតបថាអត់មានអ្នកណាចង់ជួយយើងទេប្រសិនបើយើងមិនបានធ្វើចម្រឿនបើយើងមិនប្រាប់គេធ្វើមិនបានគេដឹងថាលេខយើងគឺសំខាន់ដែរខ្មែរនៅក្នុងវត្តចរចាសំខាន់ដែរខ្មែរនៅក្នុងវត្តប្រទេសនីមួយសំខាន់ដែរពីព្រោះតែយើងត្រូវការលេខហ្នឹងដើម្បីយកទៅធ្វើបៃចែកដូចខ្ញុំប្រាប់ពីមុនហ្នឹងទៅខាងចែកខាងលុយថាវិការខាងស្លាយើងខាងពេកខាងជួសជុលអ្វីផ្សេងផ្សេងបាទសូមអរគុណកញ្ញារាដែលជាប្រធានសមាគមខ្មែរនៅរដ្ឋចរចាដែលបានផ្ដល់ព័ត៌មានសង្ខេបតកតងជាមួយនឹងអ្វីដែលខាងសមាគមចង់បានសម្រាប់ពេលខាងមុខហើយនឹងបញ្ហាប្រឈមនៅក្នុងពេលកន្លងមកបាទដូច្នេះខ្ញុំសូម
នេះសំណួរនេះមកខាងលោកស្រីសុភិបឡាំបាទសុភិបឡាំដែលជាសហស្ថាបនិកនៃអង្គការហ្នឹងហើយក៏អពេលបច្ចុប្បន្ននេះទទួលបន្ទុកខាងទំនាក់ទំនងបាទហើយខ្ញុំបានឃើញឃ្លីបផ្សព្វផ្សាយរបស់អង្គការ Wake Up Atlanta ដែលបានធ្វើជាឃ្លីបវីដេអូដើម្បីបំផុសបងប្អូនយើងហ្នឹងឲ្យចូលរួមដើម្បីបំពេញជំរឿននឹងបាទលោកស្រីសុភាពសម្រាប់យុទ្ធនាការនេះខាងសមាគមប្រើប្រាស់មធ្យោបាយអ្វីខ្លះក្នុងការរពំរំនៅព័ត៌មាននេះទៅដល់សមាជិកសហគមន៍នោះបាទចា៎បងអរគុណអមជាសខាន់ណាស់ដែលសមាគមយើងនឹងចង់ឲ្យផ្សាយដល់បងប្អូនខ្មែរយើងនៅជួយចាណែតាក់ទងជាមួយសហគមន៍ជាមួយផ្សេងផ្សេងដូច CPAC Center for Pan Asian Community Service ហើយនឹងAsian Americans Advancing Justice of Atlanta. The intro video clip jump beside the bong bong khmai yeung a yo khona bong bong khmai yeung khona so che anglai hay bo khona ka no duk nyom chang ka thom no sok mari chang che anglai pa sao khmai pa tik tik tau so I hai ta hai no yo ta chen se hi che samkhan na khmai che khmai yeung trou che ping census the wing right wing because ឆ្នាំហ្នឹងដែលជាង6.35 billion in federal funding go back to the state and local community ជាសកម្មតែមកយើងត្រូវជា count also ដូចថាបងប្អូនយើងស្គាល់ខ្មែរយើងនៅរត់ចូលជាប្រមាណនេះក្នុង10ឆ្នាំមុន census គឺក្នុង census ថា 10,000 ពេញមើលតាមភ្នាក់ទៅពេលបុណ្យមួយសារស្ងាត់ចឹងដូចដូចហ្នឹងហើយមិនបានចឹងដែរអត់ត្រូវឲ្យបងប្អូនយើងអត់ពេញ census គេនិយាយខ្លាចនេះខ្លាចនោះហើយយើងចង់ថាយើងត្រូវធ្វើ census ដូចគ្រប់ប្រទេសហើយនឹងគ្រប់ប្រទេសជាមួយគេផ្សេងផ្សេងបាទក្នុងយើងតាក់ទងជាមួយ Wake Up Atlanta ហ្នឹងគេខាង social media ខាង civic engagement គេ awareness គេខ្លាំងណាស់ហើយយើងស្ម័គ្រជួយនេះព្រោះយើងជួយការជំរុញជាមួយគេទៅវាជួយស្ម័គ្រយើងខ្លាំងណាស់ខាងហ្នឹងបាទបាទសូមអរគុណដែលបានរៀបរាប់អញ្ចឹងបន្តពីចំណុចដែលលោកស្រីសុភាបានលើកឡើងហ្នឹងនៅពេលដែលប្រើមធ្យោបាយតាក់ទងដោយមានកិច្ចសហប្រតិបត្តិការជាមួយអង្គការផ្សេងទៀតដូចជា Wake Up Atlanta ហ្នឹងតើលោកស្រីបានទទួលប្រតិកម្មពីសមាជិកសហគមន៍នេះយ៉ាងម៉េចខ្លះដែរទៅលើការខិតខំជំរុញឲ្យគាត់បំពេញជំរឿននេះពីព្រោះដោយលោកស្រីបានលើកពីខាងដើមអញ្ចឹងគឺមានបងប្អូនខ្លះគាត់នៅតែស្ទាក់ស្ទើរមិនបានបំពេញហ្នឹងបាទចាអឹមដូចខែ3ហ្នឹងដល់ហើយមានការហ្នឹងអាចទៅទៅវត្តពីបុនស្កាប្រាក់ហ្នឹងណាណាអឹមដាក់សូបដាក់ banner ជួយឲ្យ make a speech ប្រយោគខ្មែរបងប្អូនយើងថា census ជាហ្នឹង it's private information will be not leaked out បងហើយហ្នឹងដែរជួយប្រយោហើយក៏មាន question អីអាចមានសំណួរស្រួលអាចឆ្លើយបានតាមនឹងចឹងទៅហើយចូល example of form what it looks like ចឹងចាគឺខ្ញុំសូមបន្ថែម Stephanie និងមនុស្សមួយទៀតឈ្មោះយ៉ាងមឿនហើយនឹងមានសវណ្ណាក៏បានអញ្ជើញទៅវត្តដែរពួកយើងទៅវត្តបោះតង់ហើយខាងវត្តបានឲ្យទៅពេលវេលាចំណាយពេលវេលាទៅពួកយើងឡើងទៅនិយាយអំពីជពលរមានចម្រើនហើយយើងបានឲ្យខ្មែរទាំងអស់គ្នាជួយបំពេញក្តាស់ postcard គឺសម្បត្តិដែលយើងទុកជារំលឹកផ្ញើទៅខ្មែរប្រជាជនទាំងអស់ដែលបានបំពេញនឹងអំពីរំលឹកថាខែ4នឹង complete បំពេញចម្រើនដែលពួកយើងបានឲ្យខ្មែរយើងបំពេញហើយមានឡើងមកទទួលសំណួរពួកខ្ញុំនិង Monica និងអ្នកទាំងអស់គ្នាដែលនៅកន្លែងតូបហ្នឹងអំពីចម្រើនហើយយើងបានsoft side ពីអ្វីផ្សេងផ្សេងជាសំខាន់គឺថ្ងៃខែដែលសំខាន់សម្រាប់ចម្រើនចាអរគុណប៉ុន្តែមកដល់ពេលនេះតែយើងដឹងថាមានប្រជាជនខ្មែរបាទមុនហ្នឹងលោកសីសុភាបានលើកឡើងថាមានប្រជាជនខ្មែរប្រជា10,000នាក់បាទដែលនៅក្នុងចម្រើនឆ្នាំមុនហ្នឹងណាប៉ុន្តែបើយើងតាមមើលទៅគឺច្រើនជាងហ្នឹងប្រហែលជាខ្ទង់ប្រមាណអ្នកដែរបើតាមការវិតម្លៃស្មានទៅបាទខ្ញុំទៅអត់មានឆ្នាំមុនទេបង10ឆ្នាំមុន census បាទ10ឆ្នាំមុនបាទណា10ឆ្នាំមុនបាទ10,000ចាចាអឹម
ញោមមើលទៅប្រហែល22ពឺអបងបាទច្រើនដែរណាបាទច្រើនដែរ20000បងប្អូនយើងមើលមកជ្រើណាមកផ្សេងផ្សេងផ្សេងហើយជាសំខាន់ណាគឺថាអបមយើងខ្មែរបងប្អូនយើងចង់បើកស្ទួរចង់បើកអីហើយបងប្អូនសួរថៅនេះថៅនោះព្រោះយើងដឹងខ្មែរយើងនៅប្រមាថក្នុងរត់ចោលចាស់វាស្រួលដូចថា business local business ខ្មែរយើងចង់បើក restaurant ខ្មែរ entertainment ខ្មែរ or store ខ្មែរ anything that's related to Khmer community this stuff ជួយខាងខ្មែរយើងផងណា because យើងដឹងអូខេខ្មែរយើងនៅប្រមាណក្នុងរត់ចោលចាស់បើកខាងបើក business អត់ព្រោះយើងដឹងគ្នាចឹងវាស្រួលធ្វើ business អីឲ្យបងប្អូនខ្មែរយើងព្រោះវាទៅមុខទៅបានចាបាទបាទសូមអរគុណច្រើនដែលបានផ្ដល់ព័ត៌មានឲ្យបានដឹងដែលមានសារៈសំខាន់សម្រាប់អនាគតរបស់គាត់ហើយខ្ញុំចង់ផ្ដោតទៅលើការធ្វើផ្សព្វផ្សាយតាម Facebook បន្តិចខ្ញុំអរគុណណាស់ដែលបានដឹងដំណឹងហ្នឹងហើយចង់បានយោបល់របស់លោកស្រីសវណ្ណាបាទលោកស្រីសវណ្ណាហ្នឹងក៏ជាអ្នកចូលរួមនៅក្នុងការផ្សព្វផ្សាយហ្នឹងដែរហើយពេលដែលលោកស្រីផ្សព្វផ្សាយអញ្ចឹងទៅតើមានសមាជិកសហគមន៍ណាមកតាក់ទងលោកស្រីផ្ទាល់សួរព័ត៌មានហើយតើក្រៅពីអ្វីដែលលោកស្រីបានបង្ហាញនៅក្នុង spot ផ្សព្វផ្សាយហ្នឹងតើមានអ្វីទៀតដែលជាសារដែលលោកស្រីអាចនឹងប្រាប់ទៅដល់សមាជិកសហគមន៍បានណាបាទផ្សាយហ្នឹងដើម្បីជួយឲ្យខ្មែរយើងយល់ឲ្យបានច្បាស់ហើយខ្ញុំគាត់បានថានិយាយចឹងទៅហើយខ្ញុំ share ទៅបានជួបអ្នកនៅអ្នកខ្ញុំស្គាល់នៅស្រុកនៅ state ក្រៅទៅគឺគេជួយអថាថាធ្វើអញ្ចឹងល្អទៅខ្ញុំក៏អរគុណគេណាបាទដែលអាចជួយតែដើម្បីឲ្យសមាគមយើងបានដឹងឮហើយបានអ្នកស្រុកអ្នកនៅstate ក្រៅហ្នឹងក៏គេដឹងដែរក៏គេដូចថាជួយនៅក្នុង state របស់គេដែរតែវាអានឹងក្នុងចំនួនឲ្យខ្មែរយើងបានដឹងឮច្រើនបាទហើយខ្ញុំនឹកឃើញអតើបានប៉ុណ្្នឹងធ្វើបានប៉ុណ្្នឹងបានជួយបន្តិចបន្តួចបាទសូមអរគុណលោកស្រីឆ្នាំកាលពី10ឆ្នាំមុនបានបំពេញជំរឿននឹងទេអប្តីខ្ញុំអ្នកធ្វើខ្ញុំឆ្នាំនេះខ្ញុំធ្វើខ្លួនឯងអូចាំបានធ្វើហើយបាទពុកចាប្តីខ្ញុំអ្នកធ្វើខ្ញុំមិនអត់បានធ្វើខ្លួនឯងទេ10ឆ្នាំមុននឹងបាទដោយលោកស្រីសុភាបានលើកឡើងពីខាងដើមអញ្ចឹងខ្ញុំចង់បានយោបល់លោកស្រីផ្ទាល់តើប្រជាពលរដ្ឋខ្មែរនៅក្នុងគាត់មានអារម្មណ៍កក់ក្ដៅប៉ុណ្ណាដែរនៅក្នុងការដែលលះបង់ពេលវេលាមិនជាច្រើនការពិតទៅបត់តាមបត់ពិសោធន៍ដែលខ្ញុំលើកពីមនុស្សជាច្រើនគឺគេព្រួយបារម្ភពីរឿងព័ត៌មានផ្ទាល់ខ្លួនគេខ្លាចគេយកធ្វើអីអញ្ចឹងណាតើឆ្លងតាមរយៈការអប់រំហ្នឹងលោកស្រីមើលឃើញថាពួកគាត់នឹងមានទំនុកចិត្តខ្លះទេនៅក្នុងការមកបំពេញដោយហ៊ានបញ្ចេញព័ត៌មានរបស់គាត់ហ្នឹងជាពិសេសទៅលើស្ថានភាពនៃសញ្ជាតិឬក៏អន្តោប្រវេសន៍ហ្នឹងបាទអូចាដូចជាអ្នកខ្លះអត់ដឹងដល់ពេលយើងបានប្រាប់ថាអត់មានព័ត៌មានរបស់គេផ្ទាល់ខ្លួនគឺអត់មានចូលក្នុងនឹងទេក៏គេថាអូខេអញ្ចឹងគេក៏មានការកក់ក្ដៅព្រោះថារឿងរបស់ផ្ទាល់ខ្លួនរបស់គេអត់មានចូលចិត្តក្នុងទម្រឿនទេព្រោះអញ្ចឹងបានគេថាអូខេអញ្ចឹងគេមានការកក់ក្ដៅយ៉ាងខ្លាំងដែលពួកយើងដែលបាននិយាយនៅវត្តណាបាទតែភាគច្រើនអត់ដឹងចាបាទអរគុណច្រើនលោកស្រីសុវណ្ណា